ពើងតែម្ដងណាហើយសម្រាប់ SK តម្លៃ40ជាងនេះគឺវាមានសមត្ថភាពពិសេសមួយដែល SK តម្លៃ2000ដុល្លារជាងធ្វើអត់បានដូចវាទេបងប្អូនចង់ដឹងអីអត់តោះទៅតាមដានជាមួយនឹង admin ទាំងអស់គ្នាអញ្ចឹងយើងធ្វើការបើកប្រអប់វាមើលខាងក្នុងតែម្ដងពុបកេះគេរៀបចំវិចខ្ចប់ល្អខ្លាំងមែនទែនដើម្បីកុំឲ្យវាបាក់បែក SK ខាងក្នុងណាហើយអានេះខ្នាតវាធំបងប្អូនបើយើងគិតទៅខ្នាតធំណាព្រោះគ្រាន់តែកង់វានេះចូល3ទឹកអីដែរណាមិនមែនទូចទេ OK អញ្ចឹងកេះវារៀបចំបែបហ្នឹងហើយខាងក្នុងនេះកន្លែងដាក់ថ្មនិងសម្ភារៈបងប្អូននេះនេះនេះអានេះចំណុចដែលលើសហើយបងប្អូនឆ្ងល់ហើយ SK អីដាក់អាហ្នឹងមកតិចប្រើប្រេងទៅបាទចង់ដឹងប្រេងមិនប្រេងខ្លាញ់មិនខ្លាញ់តិចទៀតដឹងបងប្អូនហើយនេះគឺជាថ្មថ្មរបស់វា7.4 V 500 មីលីអាំពែតែបងប្អូនចង់បានអាំពែធំជាងហ្នឹងក៏អត់មានលក់ដែរណាហើយនេះគឺជាឆ្នាំងសាករបស់វាមកមកកញ្ចប់តែម្ដងណាតោះបងប្អូន លឿងស្អាតខ្លាំងមែនទែនបងប្អូនតម្លៃតែ40ជាងទេតែមើលការ design ទៅស្អាតទម្ងន់ប៉ុណ្នេះ admin អាចទទួលយកបានហើយនេះដៃ tele របស់គេបងប្អូននេះដៃ tele របស់គេការបញ្ជាដាច់ហ្មងណាអានេះកន្លែងបញ្ជានេះដាច់ទាំងអស់អានេះមិនមែនបញ្ជាថាចង់កាយទេចុចតែអានេះមួយកាយទេចុចអានេះលើកដៃគឺលើកតែដៃចឹងហ្មងអញ្ចឹងការបញ្ជារបស់វាបញ្ជាដាច់ណាអាកន្លែងនេះចង់ឲ្យហុយផ្សែងបិទបើកសលេងនៅនឹងទាំងអស់តិចទៀតក៏អត់មានបញ្ជាដែរមុនចូលដល់ការតេស្ត admin ចង់បង្ហាញបន្តិចអានេះប៉ែដៃក៏បងប្អូន ឃើញទេបងប្អូនពើងពើងតែម្ដងណាហើយផ្សេងផ្សេងទៀតសិតតែជាប់ទេដៃតែប៉ែទេបញ្ជាក់ឲ្យមិនមែន SK នឹងដៃទេជាប់ទាំងអស់ដៃតែប៉ែទេសម្រាប់កាយហើយសួរតកាកាយវាខ្លាំងអត់គោខ្សោយដែរកាយលេងបានត្រឹមខ្សាច់ទេអត់មានប្រាប់ឲ្យណាកុំរំពឹងថាយកទៅកាយដីបានតម្លៃប៉ុណ្នេះគឺកាយបានត្រឹមខ្សាច់ទេតែអ្វីដែលគេរៀបចំមកស្អាតនេះបងប្អូនឃើញទេមានមនុស្សនៅខាងក្នុងមានអីដូច SK មែនតើអញ្ចឹងការរៀបចំមកគឺស្អាតខ្លាំង តោះឥឡូវយើងធ្វើការសាកល្បងវាតែម្ដងនេះបងប្អូនដាក់ថ្មយើងដាក់នៅកន្លែងនេះណាយើងធ្វើការបើកចេះមកហើយសើថ្មចូលតែម្ដងបាទថ្ងៃនេះរៀបរាប់ឲ្យអស់គ្រាន់តែយើងដាក់ទៅលន់សលេងហើយសលេងស្អាតមែនតើហើយកន្លែងនេះបងប្អូននេះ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 បានកន្លែងសំខាន់យើងធ្វើការដាក់ទឹកបាទមិនមែនព្រាងអានេះយើងដាក់ទឹកណាយើងបើកវាចេញមកអឹបយើងមួចាក់ទឹកចូលតែម្ដងចាក់មកពេញបានណាបងប្អូនកុំដាក់ឲ្យហៀចេះថាស្រួលមើលតិចនេះ ដាក់ប៉ុណ្នេះបានទេបងប្អូនកុំដាក់ពេញពេកហើយយើងធ្វើការក្របក្លឹបចឹងមកយើងដាក់កម្របវាវិញបាទឥឡូវតោះបងប្អូនជំរឿតើកន្លែងហ្នឹងលយត្រង់ណាបាទបងប្អូនប៊ូតុងកន្លែងនេះហើយដែល admin ថា2000ធ្វើអត់ដូចនេះចុចពើងណែឃើញទេបងប្អូនអុយផ្សែងហើយអែមកម្លាំងមែនទែនឃើញទេបងប្អូនកបខ្លាំងមែនទែនហើយអាហ្នឹងយើងបិទបើកបានណាអានេះអត់មានបិទវិញឃើញទេបិទវិញហើយហើយអានេះអត់មានបើកណែអូកបសេរីផ្សែងកបហ្មង បងប្អូនមើលឃើញច្បាស់អត់បើខាងក្រៅមើលឃើញច្បាស់មែនតើតោះឥឡូវយើងចូលទៅដល់ការបញ្ជាវាមួយចំនួនណាបងប្អូនអញ្ចឹងអានេះដូចឲ្យមានបញ្ជាអញ្ចឹងយើងបញ្ជាដាច់អញ្ចឹងនេះអាកន្លែងនេះជាប៊ូតុងកន្លែងលើកដៃនិងចុងដៃជ្រុញទៅមួយជាងទៀតដើម្បីវាលាចេះឃើញទេដើម្បីវាលាចេះហើយអាហ្នឹងយើងលេងដូចឲ្យមានបញ្ជាអញ្ចឹងគឺលេងបានត្រឹមខ្សាច់ទេណាឥឡូវឲ្យមានលើកដៃឡើងឃើញទេណែបងប្អូនវាខ្លាំងដែរណាអាកន្លែងគល់នេះខ្លាំងអាកន្លែងគល់នេះខ្លាំងតែខ្សោយចុងដៃនេះលេងបានត្រឹមខ្សាច់ទេអញ្ចឹងឲ្យមានធ្វើការលើកវាឡើងវិញ ហេហេអញ្ចឹងអាហ្នឹងវាបញ្ជាដាច់គឺបញ្ជាដាច់បែបហ្នឹងបងប្អូននេះចោះយើងបញ្ជាតែចោះអឡើងយើងបញ្ជាតែឡើងហើយចុងដៃយើងបញ្ជាតែចុងដៃឃើញទេតែអស់វាវាលងខឹកខឹកកាលណាលងខឹកខឹកយើងត្រូវឈប់អអង្គោមកវិញឃើញទេដូចគ្នាអញ្ចឹង OK អញ្ចឹងសម្រាប់តម្លៃ40ជាងអេមីនគិតថាប៉ុណ្ណឹង OK ហើយនេះអានេះយើងវិលខ្លួនយើងយើងបញ្ជាខាងនេះនេះវិលខ្លួននៅខាងនេះនេះវិលខ្លួនបាទឃើញទេវិលខ្លួននៅខាងហ្នឹងទាញមកនេះវិលខ្លួនអានេះអានេះគល់កដា ហេអឺហឹមចឹងពេលដែលដល់កលៈមួយមួយវាលន់សូក្រឹកចឹងអាក្រឹកហ្នឹងយើងត្រូវឈប់តែម្ដងយើងត្រូវបដូរទិសដៅវាវិញមិនចឹងទេគឺរកស្ពឺខូចអស់ហើយចឹងអានេះសម្រាប់ក្មេងលេងបើកចិត្តរៀនលេងដំបូងឲ្យមានគិតថាតម្លៃប៉ុណ្ណឹងសមរម្យហើយវាធ្វើមកប៉ុណ្ណឹងបានហើយវាឲ្យសលេងយើងដឹងតាកុំឲ្យតែយើងលន់លន់ចេះនេះលន់ចេះចាំមើលណាអាហ្នឹងដូចយើងកំពុងតែបំផ្លាញវាបើលន់ក្រើកចឹងហើយយើងអត់ឈប់យើងនៅបញ្ជាទៀតបានន័យថាយើងកំពុងបំផ្លាញវាអញ្ចឹងបើវាខូចយើងមិនបាច់ឆ្ងល់ទេព្រោះយើងកំពុងតែបំផ្លាញវាហើយជំរឿចកេះវិញបាទនេះវិលណាអូខេណែអានេះអស់ដែរហើយចាអានេះចកេះវាវិលបានខ្ទង់300ដឺការ៉េជាងណាបងប្អូនអត់ដល់360ទេយើងវិលទៅវិញបានមួយជុំដូចគ្នាជំរឿណាឃើញទេ អានេះបានន័យថាអស់ហើយបងប្អូនឃើញទេអញ្ចឹងវាងាយស្រួលទេឲ្យតែយើងលាន់គ្រឿងហ្នឹងយើងឈប់គឺអត់ងាយខូចទេដូចតែមានបញ្ជាក់អញ្ចឹងកុំឲ្យតែលាន់គ្រឿងហើយនៅធ្វើទៀតអាហ្នឹងអត់យូរទេខ្ទេចអស់ហើយបាទហើយឥឡូវយើងចូលទៅដល់ការទៅមុខទៅក្រោយវាបងប្អូននេះយើងរុញអានេះរុញមកជាហៀងទៅមកជាហៀងឃើញទេរុញមកជាហៀងទៅមកជាហៀងបើយើងចង់ឲ្យទៅម្ដងទាំងពីរយើងរុញម្ដងទាំងពីរ ឃើញអត់បងប្អូនអញ្ចឹងការបញ្ជាមួយមួយគឺបញ្ជាដាច់ទាំងអស់ប៊ូតុងទាំងអស់គឺយើងអាចបញ្ជាបានទាំងអស់អានេះកន្លែងបិទបើកភ្លើងបាទបិទភ្លើងហើយនេះឃើញទេបិទបើកភ្លើងឃើញទេហើយកន្លែងនេះគឺសលេងជាមួយមានបិទបើកសលេងណាចឹងឃើញថាតម្លៃ40ជាងមែនតែគេធ្វើមកយើងអាច control បានទាំងអស់ចឹងនេះសម្រាប់វីដេអូ review តេស្តពេញណាបងប្អូនអញ្ចឹងបងប្អូនអាច contact មកបានណាដាក់ភ្លេចដាក់ប្រហុយផ្សែងបញ្ជាមួយថ្ងៃមិញអើយវាលុយកន្លែងផ្សែងហ្នឹងហា2000ជាងធ្វើបានលុយកន្លែងហ្នឹងអាបញ្ជាមិញភ្លេចដាក់ផ្សែង OK បងប្អូនអញ្ចឹងសម្រាប់វីដេអូហ្នឹង admin តេស្ត review តែប៉ុណ្្នឹងទេណាសម្រាប់បងប្អូនសម្រាប់ចិត្តយកអី admin គិតថាងាយស្រួលព្រោះ admin មានច្រើនជម្រើស40ជាង60ជាង90ជាង100ជាង2 300 1000 2000 3000 10000ជាងមានទាំងអស់បងប្អូនអាចសម្រាប់ចិត្តរើសមួយណាក៏បានដែរតែសមត្ថភាពគុណភាពទៅតាមតម្លៃដែរអញ្ចឹងអានេះធ្វើបានប៉ុណ្នេះ admin គិតថាល្អហើយតែបញ្ជាក់ណាប៉ែដែកមែនតែលេងបានត្រឹមខ្សាច់ទេ admin ចូលចិត្តប្រាប់ត្រង់ត្រង់ OK សម្រាប់វីដេអូហ្នឹង admin មានប៉ុណ្្នឹងទេ OK អរគុណច្រើន bye bye.